ជម្រាបសួរអ្នកបងចាចាអរគុណលោកគ្រូបាទអ្នកបងអនុញ្ញាតសូមស្គាល់ឈ្មោះអ្នកបងផងអឺចំឈ្មោះផៃសុលីតាផៃសុលីតាចាបាទអ្នកបងមានបច្ចុប្បន្នប៉ុន្មានហើយអ្នកបងមានបច្ចុប្បន្ន56ឆ្នាំ56ឆ្នាំហើយចាបាទហើយនៅទីនេះគេហៅថាភូមិឃុំស្រុកអ្វីដែរអ្នកបងគេហៅភូមិលអិតឃុំបង្កកចាកៅភូមិចាមអញ្ចឹងអ្នកបងកន្លងមកនេះមុនពេលដែរអ្នកបងបានប្រើប្រាស់ជាមួយនឹងវិហូបនេះអ្នកបងមានអាការៈធ្ងន់ទុកឬមួយក៏មានរោគសញ្ញាបែបម៉េចដែរអ្នកបងមុនខ្ញុំតន់ហូបវិហូបហ្នឹងកាលខ្ញុំរងឯពីមុនមកវាឈឺចុកចាប់ពេញខ្លួនអញ្ចឹងចាខ្ញុំវាមានចិត្តស្គរឡើងចិត្តស្គរចិត្តអីអញ្ចឹងបាទចាចុកចាប់ដៃជើងញ៉ាំដៃញ៉ាំជើងក្នុងខ្លួនតួខ្លួនហ្មងនិយាយចំទៅចាតួខ្លួនហ្នឹងទៅដល់ពេលខ្ញុំប្រើបានមកប៉ប់អញ្ចឹងវាចង់ដងទីដងទីអញ្ចឹងដល់ពេលពីប៉ប់ហ្នឹងរឿងធូរស្បោរឿងក្រែលអូចាឥឡូវចូល3ប៉ប់ទៅថាវាបាន 80%តែនៅ 20% អញ្ចឹងវានៅស្ពឹកជើងនៅទីទួយអញ្ចឹងចាតែបានបាត់អាស្ពឹកជើងចុងជើងហាយជើងហាយអីទៅអានោះជាហ្មងអញ្ចឹងមិនសល់បន្តិចទៀតទេមិនសល់បន្តិចទេនៅអាមកប៉ោវាមិនទាន់បហើយអស់បាទប្រើ4ប៉ោហ្នឹងវាជាដាច់យ៉ាងទៅចាខ្ញុំបានរហងៃខ្ញុំហូបអាហ្នឹងខ្ញុំទើត្រឹមហ្នឹងទេឥឡូវអត់មានរហូតតាមអីណារាវរហូតទៀតទេបាទចាអញ្ចឹងអាការៈអ្នកបងឈឺចុកចាប់ពេញមកតួខ្លួនហ្នឹងធ្វើទុកបែបជាលក្ខណៈក្តៅក្ហាយឬមួយក៏ស្ពឹកដែរអ្នកបងអូអាក្តៅក្ហាយដោយរបៀបភ្លើងចេញមកភីភីអញ្ចឹងលោកគ្រូយ៉ាដើរនៅដីនៅអីអត់ទៅបានផងហ្នឹងអញ្ចឹងយ៉ាដើរទៅស្គីជើងក្ហាយចេញដូចរៀបមន់ចឹកអញ្ចឹងយ៉ាជួនកាលខ្ញុំយកទឹកយកមកត្រាំជើងឲ្យកូនខ្ញុំយកទឹកយកមកថាត្រាំជើងត្រាំអីអញ្ចឹងទៅយ៉ាដល់ពេលឥឡូវហ្នឹងហើយឥឡូវនៅតែចុងជើងបាត់ជើងបន្តិចហ្នឹងណាបាទទៅអាហ្នឹងទេបាត់អាហ្នឹងបាត់ហើយបាទអញ្ចឹងកលែងមកលើអាការៈអ្នកបងវិញអ្នកបងចាប់ដើមធ្វើទុកប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរអាការៈអាក៏ហាយហ្នឹងហ៎បាទមកចូលក្នុងឆ្នាំយើង2023 24ហ្នឹងតើប្រហែលវាយថា6ខែចឹងលោកគ្រូអូយ៉ាថាកន្លះឆ្នាំចាដល់កន្លះឆ្នាំហ្នឹងវាក៏ហាយយកឡើងនេះហ្មងហ្នឹងបាទដីមិនបានអីមិនបានសុខស័ព្ទឡើងនេះអញ្ចឹងដល់ពេលខ្ញុំប្រើវិហូបហ្នឹងទៅអត់បានដីបានអីលែងឲ្យប្តីច្វាច់គក់ហិតអីឲ្យទៅឈឺតាមសរសៃយើងនេះហ្មងហ្នឹងដល់អាលៀកក្នុងសរសៃអញ្ចឹងក៏ហាយមកហ្មងផ្សារអញ្ចឹងបាទត្រូវខ្ចោលក៏មិនបានអញ្ចឹងដល់ពេលត្រូវខ្ចោលមកអញ្ចឹងទៅក៏ហាយក៏ហាយអញ្ចឹងចាប់ផ្ទុកទោកហ្មងបាទចាប់ដល់ចាដល់ពេលខ្ញុំពីប្រើហ្នឹងមកទៅឈប់បោះកាហាយនឹងទៅនៅអាលឺហ្នឹងវានៅអាចុងជើងហ្នឹងទេយានៅស្ទះចុងជើងហ្នឹងពីមុនមកការធ្វើចលនាអីផ្សេងផ្សេងត្រូវការឱនងើបអីបាទអូអូនងើបតឹងហ្មងតឹងសរសៃសងយើងដល់ពេលអូនងើបអញ្ចឹងដល់ពេលកាហាយអញ្ចឹងតឹងសរសៃអញ្ចឹងបាទយាចុងជើងតឹងតែខ្ញុំធ្វើដៃធ្វើជើងអីហ្នឹងចង្ការដូចឈឺអញ្ចឹងហ្មងទៅណាបាទយាក្តាប់ដៃលៀដៃមិនមែនដែរក្រាប់ដៃហ្នឹងអូឈឺអាដៃយើងមរាមដៃហ្នឹងបាទចាមរាមដៃឈឺតាមអាហ្នឹងកយ៉ោអញ្ចឹងទៅតឹងដៃហើយខ្ញុំមើលជាសិចប៉ែតថាអត់មានទេបាទចាធម្មតាទេបាទអូវាក៏កខកហាយលៀកអាហ្នឹងគេថាលៀកសាច់ដុំហ្មងបាទបាទចាអញ្ចឹងអ្នកបងពេលដែលប្រើប្រាស់ជាមួយនឹងវិហូបនេះប្រើប្រាស់ដវងប្រហែលជាប្រមាណប្រទេសប្រមាណប្រអប់ដែរដែលចាប់ដើមឃើញថាធូរស្រាលហ្មងបងយកសួរលោកគ្រូថាកលាំងអីអីខ្សោយដាក់មកគ្របទៅណាដល់ពេលខ្ញុំដាក់មកគ្របមើលទៅវាមិនទាន់ធូរសះស្បើយទេដល់ពេលខ្ញុំលេងដាក់ពីរក្រុមហ្មងមកគ្របមកបងវានេះ
គឺទៅទៅនៅមិនទាន់ចុះអញ្ចឹងយ៉ាដល់ខ្ញុំលេងដាក់ពីរគ្រាប់បាទដល់ពីរគ្រាប់ខ្ញុំប្រើមកវិញព្រោះឲ្យប្រើទឹកក្តៅអ៊ុនអ៊ុនដល់ទឹកក្តៅអ៊ុនអ៊ុនប្រើទៅវាអត់ស្រួលខ្លួនដល់ខ្ញុំប្រើទឹកសុទ្ធជើងយើងបាទយកចាក់កន្លះកៅទៅដាក់កោផឹងទៅអូដល់នឹងតើអត់អីចាក់ខ្លួនយ៉ាព្រោះសៀវខ្លួនខ្ញុំអត់ចាក់ឡើងនេះឃើញទេយ៉ាមើលក្តៅក៏ហាយយ៉ាក៏ហាយសាច់ក្តៅពីក្នុងមកឡើងនេះហ្មងដល់ពេលឥឡូវប្រើនឹងមកសាច់ខ្ញុំឡើងជាក់ឡើងនេះបាទយ៉ាបានរដ្ឋានយើងនៅអាចិត្តស្គរនឹងវាអត់ដល់នឹងអញ្ចឹងបាទបាទពេលគេឲ្យមកចង្ការចុះនៅ140អញ្ចឹងដល់200ជាងអញ្ចឹងទៅបាទចាហើយខ្ញុំតមចំណៃដែរហ្នឹងអញ្ចឹងបានថាបានតែខ្ញុំបានធូរវិហូបហ្នឹងបានខ្ញុំប្រើខ្ញុំទៅមាត់ស្មាត់ហើយខ្ញុំឲ្យបងខ្ញុំមើលដែរតាថាប្រើនេះទៅដល់ទៅបងថាថាខាច់ប៉ះផ្អល់ស្អីស្អីណានេះពេទ្យមើលជាថាគុំទៅជឿនោះគេប្រើឡើងកោកដីហ្នឹងតែអញ្ចឹងឥឡូវបងប្អូនប្រើអត់ជឿទៀតយ៉ាបានជាប៉ិនប៉ិនយ៉ាបានជាប៉ិនប៉ិនអញ្ចឹងមិនទៅភូតបើកុហកអីទេបាទយ៉ាខ្ញុំទៅនិយាយហ្នឹងអញ្ចឹងគាត់និយាយតាមទៅនិយាយអញ្ចឹងគាត់ចាស់ហើយយើងទៅភូតផោអីបាទយ៉ាឲ្យទៅប៉ិនអញ្ចឹងឲ្យការប៉ិនហ្នឹងទៅឲ្យបងប្អូនហ្នឹងប្រើតាមដូចខ្ញុំអញ្ចឹងទៅយ៉ាជាហើយអាហ្នឹងជាសការៈបើគេផ្សងផ្សឹងរឿងខ្លួនខ្ញុំអត់ដឹងណាថាចំណាយរូបខ្ញុំខ្ញុំប្រើអាហ្នឹងប៉ិនប្រកាសរបស់ខ្ញុំមែនប៉ិន